លាក៏លីវើពូលចង់ហៅអេឌិតមេតរួមក្រុមមកជួយនៅក្នុងវាប្លែកព្រាត់ប្រធានក្រុមហងក្រុមលីវើពូលលោកចូដិនហេនដ슨បាននិយាយបែបនេះថានៅក្នុងការប្រកួតចុងក្រោយទល់ជាមួយនឹងក្រុមវុលវើហមតននឹងជាពេលដែលម៉ាន់ឆេស្ទើស៊ីធីត្រូវលេងទល់ជាមួយនឹងក្រុមអាស្ទនវីឡានោះលោកនឹងធ្វើការអទេលទរស័ព្ទទៅកាន់មេចាស់ដើម្បីមកអោយជួយនៅក្នុងចំណៃជួយជុកជួយចៅឲ្យក្រុមបានលើកពានរង្វាន់ព្រីមលីកព្រោះបញ្ជាក់ថាលីវើពូលតើបតយកឈ្នះទៅលើក្រុមសេតដនថន ក្រោយក្រុម મેક ヒວចាញ់អាស្តុនវីឡារីស្មើជួនពេលដែលលីវើពូលអាចយកឈ្នះទៅលើក្រុមវុលវហេមតនណូម្ចាស់ជាងឯកពានរង្វាន់ព្រីមលីកនឹងបានទៅលើក្រុមហោះក្រហមងាកទៅកាន់ហែនដេសិនបាននិយាយថានឹងទេទៅកាន់ម្ចាស់ស្តេវិនជេរ៉ាន់ដែលជាអ្នកចាត់ការទូទៅក្លឹបអាស្តុនវីឡាឲ្យជួយចាត់ចែងបែបណាសេរីលទ្ធផលជុំច្រកក្រោយយកឈ្នះទៅលើក្រុម Manchester City កីឡាករអង់គ្លេសរូបនេះបាននិយាយថាខ្ញុំប្រហែលជានឹងទេទៅកាន់ស្តេវិនជេរ៉ាន់អតីតអ្នកសង្ឃឹមថាគាត់នឹងអាចជួយ មនុស្សមួយរដូវកាលលីវើពូលគឺជាអ្នកឈរលេខ1ដូចនេះមានន័យថា5រដូវកាលចុងក្រោយគឺក្រុមទាំងពីរចាញ់ពានគ្នាទៅវិញទៅមកសម្រាប់ហងក្រុមក្លາວពីពីនព្រីមលីកក៏នៅសល់ឱកាសធំមួយទៀតគឺ UCL ដែលកំណត់ប៉ះជាមួយនឹងក្រុមរៀលម៉ាត្រីតនេះថ្ងៃទី28ខែធ្នូ29ខែឧសភានៅក្នុងទីក្រុងប៉ារីសនៃប្រទេសបារាំងខាងមុខនេះផងដែរ មាន sinang តលែងឲ្យ club Inter Miami បើសិនជាលក់ភាគហ៊ុនឲ្យគេ35%យើងទៅតាមសេចក្តីរាយការណ៍របស់កេហៈទម្ពលម៉ាកាគឺខ្សែប្រយុទ្ធលីអានណេមេស៊ីចង់ទិញភាគហ៊ុនចំនួន35%ពី club Inter Miami ប្រសិនបើ club នៅក្នុងសហរដ្ឋអាមេរិកមួយនេះចង់ឲ្យរូបគេផ្លាស់ប្ដូរតលែងជាមួយពឹតមេណូកំឡុងពេលនេះលីអានណេមេស៊ីកំពុងស្ណាក់នៅជាមួយនឹង club PSG ដោយផ្ទៃចេញពីក្រុមបាស្ទឡូណាកាលពីរដូវក្តៅឆ្នាំមុនដោយបានចុះក ontract ចំនួន2ឆ្នាំក ontract របស់លីអានណេមេស៊ីជាមួយនឹង PSG នឹងផុតកំណត់នៅចុងឆ្នាំ2023 នឹងអាចសាលបងផ្លាស់ប្ដូរការប្រគួតប្រជែងថ្មីទៅកាន់ Major League Soccer នៅសហរដ្ឋអាមេរិកវិញដេវីតបេខេមដែលជាម្ចាស់ក្លឹបមួយនេះមានទំនេញទំនង់ល្អជាមួយនឹងម្ចាស់ពីរង្វាន់ Ballon d'Or 7សម័យកាលរូបនេះស្របពេលដែលលីអានែលម៉េស៊ីក៏ឆ្លាប់បានបង្រួបអំពីបំណងចង់ផ្លាស់ប្ដូរទៅលេងនៅសហរដ្ឋអាមេរិកមិនពេលជូននិវត្តផងដែរ មានញូក្នុងប៉ារីសដែលដណ្ដើមគ្នាយករូបឺតលេវ៉ាន់ដេសគីក្លឹប PSG និង Manchester United កំពុងដាក់ការចាប់អារម្មណ៍ចង់ទៅយកខ្សែប្រយុទ្ធរូបឺតលេវ៉ាន់ដេសគីពីក្រុមបាយជុនមេនេជបន្ទាប់ពីលេចឮថាបាសេឡូណាចង់បានកីឡាករសញ្ជាតិប៉ូឡូនរូបនេះលេវ៉៉ាន់ដេសគីបានបង្ហើបដោយផ្ទាល់មាត់ថារូបគេអាចនឹងចែកចេញពីក្លឹបបាយជុនមេនេជនៅក្នុងចប់ប្រតិកម្មនេះនិងព្រះព្រឺទៅកាន់ក្លឹបថ្មីដើម្បីស្វែងរកការប្រគល់ប្រជែងថ្មីឲ្យអ្នកកាសែតលោករ៉ូម៉ាណូបានចប់សាយថាបាសាបានត្រៀមក ont ហេរ៉ាញ់វត្ថុរបស់ក្រុមបាស្អេឡូណាគឺមិនសូវជាអំណោយផលនោះឡើយដោយក្លឹបគឺបានចម្ពាក់បំណុលជាង1ពាន់លានអឺណូដោយឆ្នាំក្លឹបគឺពុំសូវជាមានធនធានគ្រប់គ្រាន់នៅក្នុងការបញ្ចុះបញ្ចូលឲ្យ Lewandowski ទៅមកនោះដែរឥឡូវនេះភីកីលោក Pochttino និង Erik ten Hag ក៏ចង់ប្រជែងយកគ្រូបគេជាមួយនឹងក្រុមបាស្អេឡូណាដែរដោយក្លឹបទាំងពីរមានស្ថានភាពហេរ៉ាញ់វត្ថុល្អជាងគួរបញ្ជាក់ថាខ្សែប្រយុទ្ធ Robert Lewandowski បានសុទ្ធបញ្ចុះទី48%នៅក្នុងការបង្រាញ់ខ្លួន44%នៅក្នុងរដូវកាលនេះឲ្យក្រុម Bayern Munich Menu 1ត្រៀមស្វាគមន៍ Greenwood មកវិញ Channel លោកអេរីថិនហាំងដែលជាអនាគតគ្រូថ្មីរបស់ក្រុម Manchester United បានមានប្រសាសន៍ថាខ្សែប្រយុទ្ធវ័យក្មេងម៉ាសិន Greenwood នឹងក្លាយជាកីឡាករសំខាន់នៅក្នុងក្រុមរបស់លោកហើយរូកេនឹងទទួលបានឱកាសចូលលេងទៀងទាត់ផងដែរប្រសិនបើគេអាចឆ្លងមកកាន់ទឹកដី Old Trafford វិញក្រោយកាត់ក្តីជាការពិណិសការពីខែមករាកន្លងទៅ Greenwood ត្រូវបានក្លឹបដកឈ្មោះរបស់គាត់ចេញជាបណ្ដោះអសន្នទាំងការប្រកួតនិងការហ្វឹកហាត់ដោយសារតែគាត់បានជួបပြဿနာទៅនឹងបាត់ល្ืมរំលោភសេចក្តីសន្តិវិញនឹងប្រើប្រាស់អំពើហិង្សាទៅលើដៃ នៅក្រៅគុំដើម្បីរងចាំការកាត់ក្តីមន្តជូលមកដឹកនាំក្រុម Manchester United នៅក្នុងរដូវកាលក្រោយ Eriksen Hak បានមានប្រសាអំពី Greenwood យ៉ាងដូចនេះថាយើងរងចាំជំវិញការកាត់សេចក្តីរួយរលសិនប្រសិនបើទទួលបានភាពស្អាតស្អំនោះគាត់នឹងទទួលបានកម្លាំងលេងគ្រប់ក្រណនៅក្នុងក្រុមរបស់ខ្ញុំគាត់គឺជាកីឡាករដែលមានទេពកោសលពិសេសម្នាក់អាចលេងបានទាំងស្លាប់ឆ្វេងស្លាប់ស្ដាំខ្សែប្រយុទ្ធគណ្តាលនិងខ្សែប្រយុទ្ធដែលមានទូនាទីនៅពីក្រោយកីឡាករលេខ9 ឈុតថ្មីរបស់ក្រុម ريال ម៉ា дри តបានចេញហើយជាងឯកអេស្ប៉ាញ ريال ម៉ា дри តបានបញ្ចេញឯកស្ថានថ្មីនៅក្នុងដីសម្រាប់រដូវកាល2022-2023ហើយឈុតថ្មីរបស់ក្រុម ريال ម៉ា дри តនេះឆ្នៃឡើងដើម្បីធ្វើការគោរពដល់ប្រវត្តិសាស្ត្ររបស់ក្លឹបវាមានការរចនាបែបបុរាណលាយជាមួយនឹងបែបទំនើបដែលក្នុងនោះពណ៌សំខាន់គឺជាពណ៌ស្នូករបស់ក្លឹបត្រូវបានផ្ស합ភ្ជាប់ជាមួយនឹងពណ៌ស្វាយនៅលើអាវនិងស្នូត Adidas បីនៅលើស្មាការថតរូបបង្រាញ់ឈុតថ្មីនេះក៏មានលេចវត្តមានម៉ាសេឡូននិងគុនប្រឹករបស់គាត់ថតពាក់អាវរដូវកាលថ្មីនេះផងដែរអាវរំលឹកដល់ប្រវត្តិសាស្ត្ររបស់ក្លឹប គេក៏មានវត្តមាននៅផ្នែកខាងក្នុងនេះក៏អើមានរូបសញ្ញាអបអសាទោខូប120ឆ្នាំរបស់ក្រុមរៀលម៉ាឌ្រីតអាវថ្មីរបស់ក្រុមរៀលម៉ាឌ្រីតនេះគឺជាអាវផលិតឡើងគ្រប់ត្រួតបរិស្ថានហើយត្រូវបានផលិតចេញពីវត្ថុធាត u ដើមកៃឆ្នៃឡើងវិញវាក៏មានការឆ្នៃប្រដិษฐ์ថ្មីនៃបច្ចេកវិទ្យា Heytrae Keep Cool ដើម្បីគ្រប់គ្រងសេតនភាពរបស់កីឡាករអំឡុងពេលប្រកួតផងដែរ មូលហេតុដែលបាសេឡូណាបោះបង់ការចង់បានអេមបេប៉េ Kylian Mbappe ដែលជាកីឡាករគូលដៅរបស់ក្រុម Real Madrid ចង់បានប្រឈ្នូល1ឆ្នាំ50លានអឺរ៉ូឲ្យបាសេឡូណាមិនចាប់អារម្មណ៍ចង់បានកីឡាកររូបនេះឡើយនេះបើជួយទៅតាមការបញ្ជាក់ពីប្រធានក្លឹប Los Angeles LA Plata ខ្សែប្រយុទ្ធរបស់ក្រុម PSG Mbappe ត្រូវបាននិយាយកថាបានព្រមព្រៀងនៅក្នុងលេខានទល់ខ្លួនដោយគ្មានដម្លៃផ្ទៃជាមួយនឹងក្លឹបអធិរាជសបន្តពីគេបានបញ្ចប់កិច្ចសន្យាជាមួយនឹងក្លឹបជិះបារាំងដែលផុតសុផលភាពនៅក្នុងខែមិថុនាខាងមុខនេះក៏ប៉ុន្តែក្លឹបម្ចាស់ជាងអេលីកអងនៅ នៅបន្តទៀតកីឡាករវិញ23ឆ្នាំរកគ្របបាល់បាន168គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន77លើកនៅក្នុងចំណោមការបង្ហាញខ្លួន216ប្រកួតដែលគេលេងឲ្យក្រុម PSG ហើយគេក៏មានការផ្សារភ្ជាប់ទៅនឹងការផ្ទេស្តទៅកាន់ក្រុមបាសាផងដែរតែទ وبي ជាយ៉ាងណាក្តីប្រធានក្លឹបនៅក្នុងតំបន់កាតាឡានបានអះអាងថាពួកគេគឺមិនមានឆន្ទៈឬក៏អាចធ្វើតាមការទៀនទាត់របស់ Mbappe បានឡើយលោកក៏បាននិយាយផងដែរថាយើងមិនអាចចំណាយដល់កម្រិតខ្ពស់បានឡើយ Mbappe ទៀនទាត់មួយឆ្នាំចន្លោះពី40ទៅ50 រ៉ូគេចង់បាន50លាននៅក្នុងមួយឆ្នាំអេមបេលេខដុលកម្រិតខ្ពស់បំផុតក៏ប៉ុន្តែគេមិនធ្លាប់បានឈ្នះពានរង្វាន់ឆេមពียนលីកនោះទេវាត្រូវតែយកមកពិចារណាយើងនឹងមិនវិភាគសអំពីប្រាក់ឈ្នួល25 30ឬ40លានអឺរ៉ូនៅក្នុងមួយឆ្នាំឡើយយើងនឹងមិនធ្វើបែបនេះឡើយហើយក៏មិនមានបំណងចង់ធ្វើអ្វីដែរ ក្លឹបយេបៃកំពុងឈានមកគេនៅក្នុងការយកដេមបេលេអ្វីគ្រប់យ៉ាងបានបង្ហាញថាអូស្មែនដេមបេលេនឹងចាកចេញពីក្រុមបាសេឡូណានៅក្នុងនាមជាកីឡាករគ្មានតម្លៃខ្លួននេះនៅលើកម្រិតកដៅខាងមុខនៃខណៈដែលទាំងនេះគឺជាក្លឹបដែលមានលទ្ធភាពផ្ទេយកកីឡាករសញ្ជាតិបារាំងរូបនេះច្រើនជាងគេក្រុមបារីសនៅត្រូវស្វែងរកនរជំនួសដំណែងរបស់ខីលៀនអេម៉ាបេដែលត្រូវចាកចេញពីក្រុមរបស់ពួកគេទៅកាន់ក្រុមរេអាលម៉ាឌ្រីននៅក្នុងរដូវកាលនេះដេមបេលេត្រូវបានផ្សព្វផ្សាយយ៉ាងខ្លាំងជាមួយនឹងក្រុមនៅក្នុង កីឡាករវ័យ25ឆ្នាំបានចុះហត្ថលេខាលើ프리 agreement ជាមួយនឹងក្រុម PSG ទី2គឺក្រុមតូខីឆែលស៊ីតូខីឆែលស៊ីត្រូវបានគេនិយាយថាកំពុងទីតោងជាមួយនឹងអ្នកតំណាងរបស់កីឡាករសញ្ជាតិបារាំងនៅក្នុងថ្ងៃចុងក្រោយនៃទីផ្សារដោដូកីឡាករកាលពីខែមករាលោក Thomas Tuchel ដែរធ្លាប់ធ្វើការងារជាមួយនឹងខ្សែ បានរាស្លាបសញ្ជាតិបារាំងរូបនេះចន្លោះឆ្នាំ2016-2017ហាក់បីដូចជាអ្នកគមត្រូលដល់ក្រុមរបស់ខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះជាខ្លាំងទី3 Club Bayer Munich The Bavarian អាចនឹងបាត់បង់កីឡាករស៊ូជីណ៉프리នៅក្នុងระดับកណ្ដាលនេះឲ្យអូស្ម៉ែនដាំបេលេនិងខ្លាជាអ្នកជំនួដល់ត្រឹមត្រូវសម្រាប់កីឡាករសញ្ជាតិអាល្លឺម៉ង់ចំណាប់អារម្មណ៍របស់ពួកគេត្រូវបាននិយាយកថាមានការកังឡាំងចំពោះដែលមានរឿងលេវ៉ាន់ដ েস্ক ីចង់ផ្លាស់ប្ដូរទៅកាន់ក្រុមបាស្អេឡូណា Newcastle United ចង់បាន Jose Mourinho មកដឹកនាំក្លឹប Newcastle United ត្រូវបាននិយាយកថាបានចាប់អារម្មណ៍ចង់ឲ្យលោក Jose Mourinho មកដឹកនាំក្រុមបើទោះបីជាគ្រូបង្វឹកបច្ចុប្បន្នលោក Eddie Howe កំពុងដឹកនាំបានល្អក៏ដោយសារព័ត៌មានមកការបានចុះផ្សាយថាឋានៈដឹកនាំរបស់ក្រុម Newcastle United មានហេតុចតាខ្ពួរចង់ពង្រឹងក្លឹបឲ្យខ្លាំងសំលមមឲ្យក្លាយជាក្លឹបកំពូលបានទើបចង់បានគ្រូបង្វឹកលោក Jose Mourinho ដល់ជាគ្រូបង្វឹកដ៏មានបាត់ពិសោធន៍ធ្លាប់ដឹកនាំក្លឹបនៅក្នុងក្របខ័ណ្ឌ Premier League ដូចជា Manchester United, Chelsea និង Monkhin មានឋានៈដ៏ស្វាជាដើម អែលេនេជេសេម៉ារីញូកំពុងដឹកនាំក្លឹប AS Roma នៅក្របខ័ណ្ឌ Serie A ប្រទេសអ៊ីតាលីដោយដឹកនាំក្លឹបមួយនេះឲ្យឈរនៅលេខរៀងលំដាប់ទី6នៅក្នុងតារាងនៃក្របខ័ណ្ឌ Serie A ខណៈដែលលោក Edi Hall បានដឹកនាំឲ្យក្រុម Newcastle United ឈរនៅលេខរៀងទី12នៅក្នុងតារាងនៃក្របខ័ណ្ឌ Premier League ដែលមាន46ពិន្ទុនៅក្នុងដៃ Liverpool ជួមប្រជែងជាមួយនឹងក្រុម Manchester United ហើយ Erik ten Hag ត្រូវបាននិយាយដឹងថា នឹងមកដឹកនាំក្រុម Manchester United ចាប់ពីថ្ងៃទី16ខែឧសភាដូច្នេះដំណឹងនៃការវខាតនឹងការចងបានកីឡាករចំនួនថ្មីនៃនីយនេះនឹងចាប់ផ្តើមអនុវត្តពីពេលនេះតទៅយ៉ាងណាថ្មីថ្មីនេះបើតាមប្របាកាក្រៅស្រុកបានចុះផ្សាយថាមួយនៅក្នុងចំណោមគូលដៅរបស់គ្រូបង្វឹកសេចក្តីហូឡង់ចងបានក៏ស្ថិតនៅក្រោមក្រសែភ្នែករបស់អ្នកຈັດការទូទៅ Jurgen Klopp ដូចគ្នាសម្រាប់ហងក្រុម Liverpool បានបាក់ចិត្តទៅលើខ្សែប្រយុទ្ធស្លាប Anthony Neil ក្លឹបអាសាពលគឺចង់ប្រជែងនាំយកខ្សែប្រយុទ្ធសេចក្តីប្រេស៊ីលរូបនេះទៅកាន់ទឹកដី Anfield ដែរគួរឲ្យ ប៉ុន្តែថាកីឡាករខាងលើនេះគឺបានចេញពីពីລະດកាលជាមួយនឹងអាសាក់ហើយបានវិវត្តខ្លួនដោយជោគជ័យយ៉ាងឆាប់រហ័សជាស្ថាបតិកລະດកាលនេះរកបាន12គ្រាប់អាស៊ីដបលึกនឹងបង្ហាញខ្លួន33ប្រកួតចំនឹងវ័យទៅតែ22ឆ្នាំដូច្នេះគេអាចមានពេលវេលាដើម្បីអភិវឌ្ឍខ្លួនតទៅមុខទៀតជាហេតុនាំឲ្យក្លឹបដែលមានម្ចាស់ទឹកដី Anfield ចាប់អារម្មណ៍រូបគេចាស់ខ្លាំង នេះបើជឿតតាមសារព័ត៌មាន UOL បានចាប់ផ្សាយដូចនេះទៀង Liverpool និង Manchester United រួមជាមួយនឹង Newcastle United ប្រកាសជានឹងប្រជែងគ្នាលើទីផ្សារដកកីឡាករនៅក្នុងការនាំយកកីឡាករ Anthony រដ្ឋាភិបាលជរ៉ានគឺសិស្សប្រកាសជាផ្លូវតាមគ្រូអេរីតាន់ហាក់ទៅកាន់ទឹកដីអ៊ុលត្រាហ្វតជាជាមិនខានកន្លងមកជំនវិញពីជាចាំរាមនៃការចាក់ចៀនរបស់អាន់តូនីក៏ត្រូវបានលោកអេរីតាន់ហាក់បញ្ជាក់ផងដែរថាប្រសិនបើគេទៅនោះជាការបាត់បង់ដ៏ធំមួយសម្រាប់ក្រុមអាសាកព្រោះបច្ចុប្បន្នអត់មាននាមម្នាក់នៅក្នុងក្រុមដែលអាចមកបំពេញតំណែងគេបានឡើយគេគឺជាកីឡាករលំដាប់កំពូលមួយរូបគួរឲ្យដឹងផងថាសុពលភាពក ontract សេសសល់ដល់ចុងខែមិថុនា2025ហើយបើតាមខាង chainId តម្លៃខ្លួនអាចលើបាក់35លានអឺរ៉ូ